นวันตานังจะไม่อันจะตีคารตังอัตถายะเอตายะสกขายะยอมประกาศนาสมบูชาจำปวนในพระพุทธพระธรรมพระสงฆ์เจียมจังดาวิเรืองสักการะแตงลายเรียนเตียนนังทุกเจียตามนี้ตามไปใส่กระใดจำรานตามไปเชียปรอยาวตามไปใส่กระใดสกดอลเนี่ยดอมเมียนคุณแตงลายเมียนเมียตาไปตาเจียตามพองดอลยอมประกาศโรนาพองออกกาเชียอองไว้ตะวงเนี่ยมูตัสสะเพียเพียเพียตออาเรหะตอสัมมาสัมพุทธัสสะเนี่ยมูตัสสะเพียเพียเพียตออาเรหะตอสัมมาสัมพุทธัสสะเนี่ยมูตัสสะเพียเพียเพียตออาเรหะตอสัมมาสาวเพื่อกเวียอาเรหังสัมมาสัมปุณโธเวจีจารณะสัมปันนาวสกะตาโลกะปิตุอนุตตะราวโอริสัตตมเมสารเกสัททาเตเวมะนุสานังปุณโธเพื่อกเวียเตตังอาเรหังสังยุตตังพุทธัง เสรสาเนมิยมิตัญจะพุทธัง อิเมหิสักการเรหิอภิปุจจิมิสวัตรตโตเวตตาทวโมสันตินเทเกาอาการิเกาเอหิปังเสเกาสังโยตังพรหมแมงเสรสาเนี่ยมีมิตัญจะพรหมแมงอิเมหิสักการเรหิอภิปุจจิมิสุปะเดปันโนแห่งแก้วแวตาสาแวกสังโฆอุจุปะเดปันโนแห่งแก้วแวตาสาแวกสังโฆปะเดปันนาวแบกเวตาสาแบกสังโฆสังไวเจปะเดปันนาวแบกเวตาสาแบกสังโฆยะติเตียงจักตาริโพริสายุกิยะนิอันทะโพริสะปะกะลิยะเอสะแบกเวตาสาแบกสังโฆอาโหไนยาวอาโหไนยาวเตียงเทไนยาวอัญจลิกะรันไนยาวอนุตตรังปัญญะเขตังโลกังสาเดตังสุปะเดปันนาติกุณยสัญญุตตังสังฆังเส
សាអ្នកមានមិបញ្ចិសង្ខេមអិមេហិសង្ការេអភិពោចយាមិតិជេវៈមជ្ឈានតាមអ្នកមាសំណៃយ៉ាងអ្នកមាសមណោរតនាកយ៉ាងយ៉ាងបញ្ញាពិសង្ខេមអិបលំអលំថន្តាសានុភាពេអ្នកហង្កំចរិយោនំសូមនមស្ការលើថាថាអោសេរសីបង្គំគុណទាំងបីពុលលំត្រៃលោកាសូមបុណ្យកំកោសលឲ្យបានដល់យើងខ្ញុំណាពេញពោស្មាធិរិយដូចជាសាធុំទូលាយសូមឲ្យកំចាត់បងអបមង្គលទាំងឡាយឲ្យជាចេញចាកឆ្ងាយក្តីអន្តរាយកំបីមានដោយកំឡាំងអនុភាពបញ្ញាលៀមជាប្រធានបងបញ្ញារិស័យមានសមអង្សានកំមានមួតឲ្យគុណអ្នកមាសកាត្រៃរតនាប្រសើរគួរសូមអានិសង្ឃនោះដាក់ដល់ថាអ្នកទៀងនោះវន្ទាមិចេតយ៉ាងសាភិញ្ញសាបតអាមេសុបតិនទេតំសារីរតតាភិញ្ញចំមហាពុទ្ធិពុទ្ធរូបង្សកលំសត្តិខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមម្ចាស់ដៃព្រមទាំងព្រះសារីរកភាពនៃព្រះពុទ្ធនិងមហាពុទ្ធិព្រឹកដែលគួរនឹកដោយលំអត់លំអោនចិត្តបរិសុទ្ធលើកំបង្ហាញចាននេះនឹងព្រះពុទ្ធរូបតំណាងអង្គព្រះមុនីដែលឋិតនៅគ្រប់ទីឋាននានានោះទាំងអស់ដោយតែជាណីគុណព្រះមានបុណ្យប្រសើរខ្ពស់ដែលតែងតែរំលោះរំដោះទុក្ខពេលអន្តរាយសូមឲ្យខ្ញុំបានសុខគ្នាចាក់ទុក្ខផងទាំងឡាយសន្ត្រៃទួចិត្តឆ្ងាយសូមឲ្យក្លាយមកជាមិត្តសូមតនព្រះអរិយយៈមេត្រីថ្លៃនេះសិតសូមបានឃើញធម៌ពិតសន្តិចិត្តប្រាថ្នាវាយគុំព្រះបិតាតាមែនរនោតែទីនេះឯរោគសំបាត់ថាគេមានជាចាក់សំចាក់បាត់ថាគេចាក់ជឿទៀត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 អ្នកយ៉ាងផនទេវិសុងវិសុងរកកម្មខាយៈទេសារមេនសហបញ្ចសីលានិយចាមៈទុតិយំវេអ្នកយ៉ាងផនទេវិ
វិសុងវិសុងរកម្មកាយៈទេសារមេនៈសហបញ្ចសីលានិចាមៈបតេយំបេមយំផនទេវិសុងវិសុងរកម្មកាយៈទេសារមេនៈសហបញ្ចសីលានិចាមៈអនុគ្គហង្កត្វាសីលន្តេធម្មោផនទេนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะWe
មាទិយាមិអព្រហ្មចរិយាវិរមណីសិក្ខាបទំសមាទិយាមិអព្រហ្មចរិយាវិរមណីសិក្ខាបទំសមាទិយាមិមោសាវាទិយាវិរមណីសិក្ខាបទំសមាទិយាមិឧបសាវាទិយវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវិរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបញ្ចសិក្ខាបទានិសាទុកង្កថាអបមាទេនៈនៃចកលង្សមរខេតពង្ហវៈពន្តេវិកាលភោជនីវិរមណីសិក្ខាបទាំងសមាទិយាមិវិកាលភោជនីវេរមណីសខាបទាំងសមាទិយាមិណាចកិតវិយតិតវិសោកតាសនមិលិយកន្ធវិលេបនធិរណមន្តនវិភូសនាឋានាវេរមណីសខាបទាំងសមាទិយាមិណាចកិតវេតិតវិសោកតេសនមេលិយកនធិលេបនៈធេរណមន្តនៈវិភូសនថាណាវេរមណីសខាបទំសមាទិយាមិសយនមហាសយនាវេរមណីសខាបទាំងសមាទិយាមិឥមំអថង្កសមនាកតង្គុទ្ធេបញ្ញត្តង្ឧបោសថង្ឥមញ្ចរតង្ឥមញ្ចតិរសង្សមាទិវៈអភិរខិតំសមាទិយាមិខ្ញុំព្រះករុណាសូមសមាទានលើឧបោសថសិលដល់ប្រកបព្រមដោយអង្គ8ដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ត្រាស់បញ្ញត្តិទុកហើយនេះដើម្បីនឹងរក្សាឲ្យបរិពោ8អង្គកាលកំណត់ថ្ងៃនេះនិងយប់នេះសូមកុសលចូលជាឧបនិស្ស័យធ្វើឲ្យច្បាស់នៅព្រះនិព្វានអាយតអនាគតកាលទៅឯមុខនេះហោងឥមានិអដ្ឋសិក្ខាបទានិឧបោសថសីលវសេនឥមញ្ចរតង្ឥមញ្ចតិវសង្សាទុកំកថាអបមាទេនសមារខេតពង Sailen soketan jante sailen phoka sampatiya sailen na putang jante tasma sailang visautthayi sa putsa putsa
ីទាំងអស់គ្នាញ៉ាំប្រគេនជាងហាន់ដល់ព្រះសង្ឃទី1 2 3បាទថ្ងៃនេះជាថ្ងៃសុក8កើតខែភទ្របទឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី6ខែកញ្ញាគ្រិស្តសករាជ2019ជាថ្ងៃសិលញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលជាអ្នកមានសទ្ធាជ្រះថ្លាបានចំណាយនៅពេលវេលាធនធានបានអញ្ជើញមកអំពីទីចិត្តទីឆ្ងាយមកវត្តជូតនារាមបរិយនយោបសម្បោះយើងដើម្បីនឹងសន្សំបុណ្យកុសលដែលជាសេចក្តីសុខសេចក្តីចម្រើនរបស់ញោមសុសាររបស់ញោមពុទ្ធព្រះវងតកោរបស់ញោមនឹងសង្គមជាតិទាំងមូលប្រព័ន្ធដែលយើងបានធ្វើឲ្យយើងតែងតែផ្សាយទៅចែកបុណ្យកុសលដល់អ្នកដទៃហើយកាលណាបើបុណ្យនេះគឺសេចក្តីសុខមានដល់ខ្លួនយើងមានដល់អ្នកដទៃសង្គមគ្រួសារសង្គមជាតិឬក៏ប្រទេសជាតិនឹងមានសេចក្តីសុខសន្តិភាពមានសេចក្តីស្ងប់មានសេចក្តីចម្រើនពិតប្រាកដនៅក្នុងជីវិតរបស់យើងគ្រប់គ្នាហើយតាមទ្រឹស្ដីនៃព្រះពុទ្ធសាសនាគឺយើងធ្វើបុណ្យមិនមែនដើម្បីតែជាតិនេះគឺយើងធ្វើបុណ្យធ្វើកុសលដើម្បីជាទ្រព្យជាបុញ្ញនិធិជាអរិយទ្រព្យជាប់ទៅតាមយើងគ្រប់ជាតិនៅក្នុងវាលវត្តអសង្សាចង្ហាយញាតិញោមប្រាថ្នាធ្វើបុណ្យធ្វើកុសលធ្វើទានរក្សាសិលនិងភាវនាហ្នឹងគឺដើម្បីសេចក្តីសុខនឹងឯងសុខក្នុងកាយសុខក្នុងចិត្តសុខក្នុងវាចាព្រះសម្មាសម្ពុទ្ធលោកឲ្យឈ្មោះហៅថាបុណ្យឯសុខភាសាការធ្វើអំពើល្អអំពើល្អឲ្យផលជាសុខអំពើដែលមិនល្អឲ្យផលជាទុក្ខចឹងញាតិញោមពុទ្ធបរិស័ទខំប្រឹងសូមអនុមោទនាត្រៃអរចំពោះបុណ្យកុសលញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសទ្ធាជ្រះថ្លាធ្វើបុណ្យជាប់មិនដាច់ជាអ្នកកាន់ព្រះពុទ្ធសាសនាជាបាសកបាសិកាទាយុទាយិកាទៅនឹកឃើញតែបុណ្យនឹកឃើញតែទាននឹកឃើញតែសាលនឹកឃើញតែភាវនាការនឹកឃើញហ្នឹង
តាមទ្រឹស្ដីនៃពុទ្ធសាសនាលោកហៅថាម៉េចញោមញោមណាចាំការនឹកឃើញការរលឹកធម៌លោកហៅថាម៉េចញោមសតិសម្បជញ្ញៈការរលឹកនឹកឃើញនៅអ្វីមួយតែញោមកំពុងតែធ្វើនៅចំពោះមុខសតិសម្បជញ្ញៈសតិនឹងរលឹកហើយសម្បជញ្ញៈនឹងគឺដឹងខ្លួនកាលណាបើយើងរលឹកហើយយើងដឹងខ្លួនតែយើងធ្វើអីហៅថាសតិសម្បជញ្ញៈដូចជាយើងភ្ញាក់ពីសម្រាមកាលណាបើយើងភ្ញាក់ភ្លាមហៅថាសតិរលឹកហើយកាលណារលឹកឃើញហើយក៏មានសម្បជញ្ញៈដឹងខ្លួនថាខ្លួនឯងនឹងដល់ពេលក្រោកដល់ម៉ោងប្រហែលត្រូវធ្វើអីបន្តទៀតត្រូវចូលទុកទឹកត្រូវលុបមុខលុបមាត់ងូតទឹកអីជាដើមណាញោមណាហ្នឹងហៅថាសតិសម្បជញ្ញៈកាលណាមានសតិមានសម្បជញ្ញៈកាលណាមានសម្បជញ្ញៈគឺមានសតិនៅជាមួយគ្នាធម៌ទាំងពីរហ្នឹងញោមណាយើងធ្វើអីក៏ដោយត្រូវមានសតិសម្បជញ្ញៈហ្នឹងបើអត់មានសតិសម្បជញ្ញៈហ្នឹងគឺយើងធ្វើអីក៏មិនកើតដែរយល់មកអត់រលឹកអត់ដឹងខ្លួនតើធ្វើអីកើតហើយចំពោះបុណ្យកុសលដែលយើងបានធ្វើទៅហើយពីថ្ងៃមុនពីពេលមុនពីអតីតកាលហើយយើងរលឹកនឹកឃើញយើងរលឹកនឹកឃើញដដែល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 នឹងតាមធម៌ព្រះយកឲ្យឈ្មោះហៅថាអនុសតិញោមមកញោមចាំអនុសតិអស់ហើយចាញ់មិនហៀងទៅមិនហៀងណាញោមចាំឥឡូវដូចបាក់ហើយញោមឆ្លប់សូតាធម៌ហ្នឹងទៅអស់ហើយព្រះអង្គឡើងនាំសូតទៅសុខអស់ហើយឥឡូវអនុសតិប្រែថាការរលឹកបន្តបន្តការរលឹកតាមមកអំពីពាក្យថាអនុហើយនឹងសតិអនុប្រែថាតាមប្រែថាបន្តបន្តរលឹកបន្តបន្តអូហើយសតិប្រែថារលឹកពុទ្ធានុសតិណាខ្ញុំហៀងចាំមួយពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិធម្មានុសតិសីលានុសតិសង្ឃាថាមែនគុណសង្ឃាជាខែតើញោមអូទៅរៀនសាថ្មីទៀតអូភ្លេចអស់ហើយភ្លេចអស់ញោមអស់ហើយបងអនុសតិ10ណាញោមណាភ្លេចអស់ហើយសតិអនុសីលាទៅព្រះអង្គភ្លេចនាំសូត្រភ្លេចអស់ហើយនៅនោះទៅវាវាលុបសតិអនុសតិនឹងសំខាន់ណាយើងស្រឡាញ់ព្រះយើងស្រឡាញ់ព្រះធម៌យើងស្រឡាញ់ព្រះសង្ឃយើងបានយកពុទ្ធធម៌ប្រសង់ជាប្រត្រៃរដ្ឋជាទីរលឹកនឹកដល់ជាបន្តបន្ទាប់ជាទីរលឹកនឹកដល់តាមរហូតមកតាំងពីយើងចូលវត្តតាំងពីយើងជឿពុទ្ធសាសនា
ណាដល់ពុទ្ធានុសតិណាញោមណាធម្មានុសតិសង្ឃានុសតិនឹកឃើញពុទ្ធនឹកឃើញព្រះធម៌នឹកឃើញព្រះសង្ឃនឹងញោមចាំថាធម៌ហ្នឹងឲ្យឈ្មោះហៅថាអនុសតិញោមណាតាមទ្រឹស្ដីពុទ្ធសាសនាគឺឲ្យយើងរលឹករលឹកបុណ្យរលឹកកុសលដែលយើងបានធ្វើពីមុនមកហ្នឹងចាគៀនុសតិចាគៀនលះនឹកដល់ចាទៀនដែលខ្លួនឯងបានលះហ្នឹងណាញោមណាតិទៀនដល់ពេលលះទៀនដែលយើងបាទហ្នឹងហើយរហូតដល់រលឹកនឹកដល់មរណានុសតិបរណានុសតិនឹកផ្លេចបាទនឹកដល់ការស្លាប់ស្លាប់ញោមណាសតិយើងទាំងអស់គ្នានឹកឃើញស្លាប់ភ័យញោមណាមរណាអញ្ចឹងឯងតកូនមរណាភ័យខ្លាចស្លាប់ចង់ស្លាប់ទេចង់ទៅរស់បានយូរញោមខ្លាចខ្លាចតែកូនជួយពេលយើងពីណាមួយចង់ស្លាប់ញោមគិតផ្លូវធម៌ដោយអត់មានគិតដូចថាធម្មតាគុណម្ចាស់ពេលណាពេលហ្នឹងដូចចាំមិនបាយបន់នេះទេរឿងហ្នឹងអត់ទេខាងទីនៅក្មេងនឹងខ្លាចមែននៅឆ្ងាយពីព្រះធម៌នឹងខ្លាចមែនរាន់តែលឺចាស់ចាស់សូត្រធម៌ខ្មោចខ្ញុំស្ដាយក្រោយផលស្មោតឬក៏លឺញាតិមិត្តណាមួយស្លាប់ខ្លាចភ័យញាតិមើលទៀតនោះជាផ្សេងសូត្របារាបងញាតិមើលហើយណាញាតិមើលខ្មោចទេសម្ដីសូត្របារាមិនទាន់ដឹងអីផងខ្លាចក៏ខ្លាចធម៌បារាដែរឥឡូវខ្លាចខ្លាចឥឡូវអត់មានកិនអញ្ចឹងក៏សាយឬសាយយើងនឹងស្ដាយធម៌នេះអត់ហ៊ានដើរយើងមិនទាន់យល់ជម្រៅធម៌នឹងច្រើនណាយើងខ្លាចស្លាប់ណាញោមហ៎ហើយដល់ពេលយើងយល់ធម៌នឹងច្រើនទៅយើងយល់ថាមរណៈមាននរណាជិះរួចអត់ព្រះក្មេងក៏ស្លាប់ចាស់ក៏ស្លាប់មានក៏ស្លាប់ក្រក៏ស្លាប់ក៏ស្លាប់ស្រីក៏ស្លាប់អ្នកមានក៏ស្លាប់អ្នកក្រក៏ស្លាប់ដូចតែគ្នាមានណាជារួចគឺថាអត់រឹកគិតខ្លាំងដូចតែគ្នាគ្រាន់តែមុនហើយនឹងក្រោយជួនកាលក៏ទៅដំណើរគ្នាហ្មងញោមយល់ឃើញអញ្ចឹងយល់ឃើញនៅសច្ចធម៌ញោមសច្ចធម៌ញោមធម៌ពិតធម៌មែនមិនមែនធម៌នឹងសម្រាប់ពីណាមួយគឺធម៌សម្រាប់យើងទាំងអស់គ្នាពេលក៏អញ្ចឹងចាស់ក៏អញ្ចឹងមានក៏អញ្ចឹងក្រក៏អញ្ចឹងធម៌នឹងសម្រាប់យើងទាំងអស់គ្នាញោមណាទោះបីយើងមិនទទួលយកយើងខ្លាចក៏វានៅមកដល់ខ្លាចមិនមើលទៅណាអញ្ចឹងយើងប្រដាប់យូរយូរទៅឃើញយូរយូរទៅក៏ខ្លាយទៅជាការជ្រួតជ្រាបនៅសច្ចធម៌គឺការពិតហ្នឹងណាញោមហ៎ហើយកាលណាបើយើងដឹងនៅការពិតហើយយើងបន្ថយនៅសេចក្តីទុកសេចក្តីលំបាកនៅក្នុងចិត្តសេចក្តីខ្លាចព្រួយបារម្ភអ្នកខ្លាចគេពោលខ្លាចហ្នឹងណាញោមចាស់អ្នកខ្លាចគេពោលចុះបើមិនខ្លាចស្លាប់មិនដើរចូលឡានទៅវាមិនមែនអញ្ចឹងទេអូយល់ខុសសម្រាប់យើងមិនមែនអញ្ចឹងទេទៅស្ដាប់អ្នកចឹងចឹងអវ៉ាបងញុកាដែលឲ្យយំនៃពាក្យមួយមួយ
ត្រូវស្ដីមួយមួយខខគ្នាមនុស្សខខគ្នាហើយត្រូវស្ដីមួយមួយពាក្យមួយមួយនឹងមានន័យច្រើនណាញោមន័យខុសក៏មានន័យត្រូវក៏មានវាអាស្រ័យទៅលើការយល់ដឹងរៀងរៀងខ្លួនប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រមគ្រូនៃយើងយល់ថាឃើញថាកាលណាបើយើងទាំងអស់គ្នាទទួលយកនូវសច្ចធម៌ហ្នឹងវាចប់វាអត់មានអ្វីលើសពីសច្ចធម៌ហ្នឹងទេតែឃើញសច្ចធម៌វាចប់ហើយតែតែណារួចហើយទទួលយកកន្លែងហ្នឹងស្ងប់កន្លែងហ្នឹងសុខកន្លែងហ្នឹងណាញោមអើហើយវាយើងបានទទួលយកអេមិនសមចាស់សោះមិនសមស្លាប់សោះមិនសមទីចោលអញសោះត្រូវតែសមដល់ពេលហើយយើងទទួលយកយើងនៅតែមិនសមយើងមានទុកត្រូវតែសមហើយខ្វល់និងខ្វាយនៅក្នុងចិត្តក្នុងជីវិតរបស់យើងនឹងមកនៅសុខសុខហេតុអីវាឈឺនៅសុខសុខហេតុអីក៏ស្លាប់ណាយើងមិនទទួលយកការពិតណាញោមអញ្ចឹងយើងរៀនទទួលយកការពិតទៅតាមទ្រឹស្ដីនៃព្រះសម្មាសម្ពុទ្ធយើងបាត់នៅសេចក្តីទុក្ខបាត់នៅសេចក្តីភ័យមរណានុសតិហ្នឹងគឺសតិរលឹកឃើញនៅសេចក្តីស្លាប់នឹកឃើញតែខ្លួនឯងថ្ងៃណាមួយគូតែស្លាប់នឹកឃើញឪពុកម្ដាយឯងថ្ងៃណាមួយគូតែស្លាប់ឃើញបងប្អូនញាតិមិត្តអ្វីមួយដែលជាទីស្រឡាញ់ថ្ងៃណាមួយនឹងបាត់បង់ទៅនឹងឡើងឃើញនេះញោមហ៎តែជួបឡើងប្រទះនៃចិត្តនោះរៀបចំទុកឲ្យហើយថាថ្ងៃណាមួយនឹងចឹងហើយអញ្ចឹងយើងត្រៀមខ្លួនកាត់បន្ថយនៅសេចក្តីទុកលំបាកតានតឹងនៅក្នុងចិត្តរបស់យើងណាញោមយើងទូយកសច្ចធម៌អញ្ចឹងរួចហើយមិនត្រឹមតែទូយកគឺយើងខំប្រឹងធ្វើអំពើអត់ទៀតញោមហ៎ឯពុកម្ដាយរបស់អញឆ្លែងអញព្រះពីណាឆ្លែងដូចចឹងហើយខំប្រឹងធ្វើឲ្យហើយតែគាត់ស្លាប់ទៅម្បានធ្វើអំពើល្អជាមួយនឹងគាត់ខំប្រឹងនិយាយពាក្យផ្អែមល្ហែមទៅរស់រីករាយជាមួយនឹងគាត់ខំប្រឹងគោរពគាត់ខំប្រឹងតែរក្សាការពារគាត់គ្រប់បែបយ៉ាងទាំងអស់កំឲ្យគាត់ស្លាប់ទៅនេះឯងដូចមិនបានធ្វើអីចំពោះពុកម្ដាយឯងសោះស្ដាយក្រៅណាញោមណាហើយពេលស្ដាយក្រៅពោះបាត់ថាបើដល់ពោះបាត់ទៅគាត់ទៅបាត់មកក៏ប៉ុន្តែចិត្តរបស់យើងមិនទាន់ទៅបាត់ទេនៅនឹងស្លាប់មិនស្លាប់នៅតែស្ដាយក្រៅរហូតមកជីវិតណាហើយនៅតែខ្វល់ខ្វាយមិនមានសេចក្ដីសុខមិនមានសេចក្ដីស្ងប់បើចឹងយើងឃើញនៅមរណៈនោះសតិយើងមានមរណៈនោះសតិហ្នឹងគឺយើងបន្ថយនៅសេចក្តីទុកខ្វល់ខ្វាយហើយយើងខំប្រឹងធ្វើអំពើល្អដល់ខ្លួនយើងជាមួយនឹងអ្នកដទៃតាមដែលអាចធ្វើទៅបានណាញោមអ្ហាចឹងមែនអត់ញោមនេះគឺទ្រឹស្ដីនៃពុទ្ធសាសនាមិនមែនទ្រឹស្ដីរបស់យើងម្នាក់ម្នាក់ដែលគិតថាបានខ្លាចទេវត់ចូលឡានទៅខ្លាចគិតខ្លួននឹងចូលឡានបានខ្លាចទេលោតពីលើផ្ទះមិនងាប់សម្លាប់ខ្លួនទៅនាំធ្វើអីឈឺហ៎បានខ្លាចទេលោតទឹកសម្លាប់ខ្លួនទៅនឹងគេថាអវិជ្ជានេះគឺជាកំណត់តខ្លួនជួអ្នកដែលផ្ទុយស្រឡះពីទ្រឹស្ដីនៃពុទ្ធសាសនា
្រស្រីនៃពុទ្ធសាសនាបើយើងឃើញនៅការប៉ិតយ៉ាងណាហើយយើងបន្ថយនៅសេចក្តីទុកខ្វល់ខ្វាយយើងខំប្រឹងធ្វើបុណ្យធ្វើកុសលមិនយល់ឃើញអ្វីមួយហើយខំប្រឹងបង្កើនទុកគេញោមហ៎អញ្ចឹងបើយើងឃើញថាมันคลายสลับហើយយើងលូតចូលឡើងយើងបកានទុកឬបថយទុកយើងបថយទុកយើងបកានទុកទេតែញោមហ៎ហេតុអីបានថាបកានទុកអាយុព្រោះនៅបានយូរដែរមិនខំចូលធ្វើបន់ដើម្បីឲ្យវាវត្តសង្សារនឹងខ្លីដើម្បីឲ្យទុកនឹងវាកាន់តែតិចឲ្យអស់នៅសេចក្តីទុកបែរជាយើងលះបង់ជីវិតរបស់យើងឈប់ធ្វើបន់ធ្វើអំពើល្អរត់ចូលឡើងសម្រាប់ខ្លួនយល់មកនឹងបង្កើននៅសេចក្តីទុកយល់មកចំពោះខ្លួនយើងហើយក៏ធ្វើឲ្យអ្នកដទៃនឹងទុកជាមួយយើងដែរអញ្ចឹងបើឃើញនឹងការប៉ិតហើយមានតែផ្លូវមួយទេទទួលយកនឹងការប៉ិតឲ្យខំប្រឹងធ្វើអំពើល្អអមេសក្តីសុខខ្លួនឯងបច្ចុប្បន្ននិងអនាគតជាទីនឹងជាក្រោយនេះហើយគឺជាហេតុផលត្រឹមត្រូវតាមព្រះស្តីនៃពុទ្ធសាសនាឃើញមកសច្ចធម៌របស់ព្រះចឹងហើយយើងទាំងអស់គ្នានឹងជាអ្នកកាន់ពុទ្ធសាសនានឹងយើងកុំយកគំនិតផ្ទាល់ខ្លួនយកមកធ្វើយកមកគិតយកមកពិចារណាគឺយើងយកព្រះស្តីព្រះសម្មាសម្ពុទ្ធមកគិតមកពិចារណាហើយនឹងប្រតិបត្តិតាមទៅយើងបានសុខពិតប្រាកដឃើញមកអញ្ចឹងយើងបែងចែកឲ្យច្បាស់ថាអ្វីទៅទ្រឹស្ដីរបស់ព្រះសម្មាសម្ពុទ្ធអ្វីទៅជាធម៌អ្វីទៅជាគំនិតតខ្លួនគំនិតតខ្លួនគំនិតតខ្លួននឹងកឹកมันបានវែងឆ្ងាយដូចជាព្រះសម្មាសម្ពុទ្ធទេណាញោមអញ្ចឹងលះបង់គំនិតតខ្លួននឹងយកគំនិតព្រះសម្មាសម្ពុទ្ធនឹងមកប្រតិបត្តិរស់នៅជាមួយទើបយើងបានសុខពិតប្រាកដអញ្ចឹងមរណានុសតិនឹងគឺសតិរលឹកឃើញនៅសេចក្តីស្លាប់ញោមយល់ញោមដឹងថាការបើរលឹកឃើញទោះបីជារឿងហ្នឹងអល់ក្តីមិនល្អក្តីគឺជារឿងពិតរលឹកយូរយូរទៅយើងបន្ថយនៅសេចក្តីទុកបាទញោមមកថ្ងៃនេះអាត្មាសូមលើកយករឿងមួយមកសម្ដែងចែកជូនដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាជាសម្ដាប់ប្រចាំថ្ងៃសិលថ្ងៃនេះដែលឲ្យឈ្មោះហៅថារឿងកសិកៈព្រាមកសិកៈព្រាមញោមដែលលឿនអូកសិកៈព្រាមស្ដាប់នៅក៏មិនចាំព្រាមជាធម្មតាជាតកូលមួយខ្ពស់ខ្ពស់នៅក្នុងប្រទេសឥណ្ឌាសម័យនោះក៏ដូចជាសម័យនេះណាញោមហ៎តកោហ្នឹងខ្ពស់ជាងស្ដាយទៀតញោមហើយតកោហ្នឹងគឺតកោរៀនសិក្សាត្រៃវេទបកាយគឺចេះមើលលក្ខណៈមនុស្សគ្រាន់តែឃើញមនុស្សហ្នឹងដឹងថាមនុស្សហ្នឹងមាននិស្ស័យយ៉ាងម៉េចអាចព្រៀងព្រៀងហ្នឹងចេះត្រៃវេទគម្ពីរទាំង3ប្រភេទនៃសាសនាព្រៀងហ្នឹងគឺថាចេះទាំងអស់រហូតដល់មើលលក្ខណៈមនុស្សស្គាល់ឃើញបាត់ដៃញោមស្គាល់ញោមឃើញបាត់ជើងញោមស្គាល់ញោមឃើញរូបរាងលក្ខណៈរបស់ញោមស្គាល់ញោមស
្គាល់ថាមនុស្សហ្នឹងមានអបិស័យមានបុណ្យកុសលយ៉ាងម៉េចយ៉ាងម៉េចណាញោមដូចជាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងតែទ្រង់ប្រសូតហើយគឺមានព្រៀងមកទូទាយលក្ខណៈរបស់ព្រះពុទ្ធសាសនាហើយក៏ប្រទានឈ្មោះថាព្រះសធាត់គឺជាអ្នកសម្រេចប្រយោជន៍ឲ្យអ្នកដទៃហើយពេលដែលព្រះអង្គបានត្រាស់ដឹងនៅចតុរារយសច្ចបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គប្រោសសាសដទៃឲ្យត្រាស់ដឹងដូចជាព្រះអង្គដែរហើយឈ្មោះនឹងសមនឹងលក្ខណៈរបស់ព្រះអង្គនឹងមែនព្រោះមនុស្សកើតមកយកបុណ្យមកជាមួយហើយអ្នកដែលគេចេះគេមើលឃើញបុណ្យនឹងខ្ញុំយើងចេះយើងមើលឃើញហ្នឹងតែខ្ញុំមើលយ៉ាងណាក៏មើលឃើញមើលមុខមើលមាត់មើលយើងតោះដល់ពេលមើលយ៉ាងណាចេះទេមិនអត់រៀននោះទេវិញទៅចេះមើលត្រៃមិនស្អីព្រាមបកាយចឹងខ្ញុំព្រាមគេរៀនចប់សភៅត្រៃអីណាទី2 3ហើយណាខ្ញុំហើយព្រាមហ្នឹងឈ្មោះកកកព្រាមព្រាមកសិកមានន័យថាព្រាមហ្នឹងជាអ្នកភួរស្រែចម្ការជាអ្នកធ្វើស្រែកសិកកម្មបានមកពីពាក្យកសិកមានតែកសិកកសិកកសិកកម្មព្រាមនឹងមិនព្រាមធម្មតាគឺជាព្រាមព្រះពោធិសត្វអញ្ញមព្រះពោធិសត្វនេះគឺជាសត្វដែលចាប់បដិសន្ធិដើម្បីបំពេញនៅបារមីទាំង10ដើម្បីត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធអញ្ញមកសកព្រាមនឹងជាព្រះពោធិសត្វហើយព្រះពោធិសត្វចាប់កំណើតនៅកាលនោះគឺព្រះពោធិសត្វព្រះសម្មាសម្ពុទ្ធបរមគ្រូនេះយើងនឹងខ្ញុំកាលនោះចាប់កំណើតជាកសកព្រាមខ្ញុំនៅក្នុងក្រុងព្រានស័យហើយគាត់មានរស់ស្រីអីគឺធ្វើស្រែចម្ការណាខ្ញុំមិនមែនសូត្រធម៌សូត្រអាឲ្យពីណាគឺធ្វើស្រែចម្ការយល់គ្រួសារគាត់មានសមាជិកទាំងខ្លួនគាត់ផង6យល់ខ្លួនគាត់1ភរិយាគាត់1កូនប្រុសគាត់1កូនស្រីគាត់1ហើយកូនប្រសាគាត់1ទាំងអស់6នាក់យល់កូនប្រសាគាត់1ហើយនឹងអ្នកបម្រើស្រី1យល់គាត់មានអ្នកបម្រើព្រាមជាកសិករមែនក៏ប៉ុន្តែមានអ្នកបម្រើម្នាក់នៅក្នុងផ្ទះហ្នឹងអ្នកបម្រើនឹងស្រីខ្ញុំហ៎ទាំងអស់គឺ6នាក់កសកព្រាមហ្នឹងមានមរណានុស្តិហ្នឹងយល់គាត់មានមរណានុស្តិហ្នឹងគឺគាត់រលឹកឃើញនៅការស្លាប់ហ្នឹងជានិច្ចឃើញនៅសច្ចធម៌គឺការស្លាប់ហ្នឹងជានិច្ចខ្លួនគាត់ហ្នឹងហើយគាត់បង្ហាត់បង្រៀនប្រពន្ធគាត់កូនគាត់កូនប្រសាគាត់និងអ្នកបម្រើនឹងឲ្យឃើញមរណានុស្តិដោយគាត់ដែរមានន័យថាអ្នកទាំង5អ្នកនៅក្នុងគ្រួសារនឹងគឺយកគាត់ដូចជាគ្រូអញ្ចឹងស្ដាប់គាត់គោរពតាមអាវាតរបស់គាត់នឹងហើយរលឹកនៅមរណានុស្តិជានិច្ចឃើញមរណានុស្តិហ្នឹងហើយថ្ងៃមួយគាត់ទៅភួរស្រែនៅឆ្នេរផ្ទះនៅឃើញយើងហ្នឹងហើយ
គាត់ទៅជួស្រែយកកូនប្រុសគាត់នឹងទៅជាមួយកូនប្រុសនឹងមានភរិយាហើយណាយំមកយកកូនប្រុសទៅជាមួយគាត់កំពុងទៅជួហ្នឹងកូនប្រុសហ្នឹងទៅប្រមូលសំរាមយកមកកោដុតនៅក្បែរតបោកនៅក្នុងស្រែហ្នឹងហើយធម្មតាតបោកហ្នឹងមានសត្វសាហាវច្រើនណាយំមកតបោកមានព្រៃឈើមានរូងមានអីអញ្ចឹងតបោកហ្នឹងពេលដែលគាត់ប្រមូលសំរាមដុតសាយហ្នឹងវាហុយចេញទៅក្រៅទៅហើយគឺចូលក្នុងរូងពោះនឹងតបោកហ្នឹងណាយំហើយពោះហ្នឹងនៅក្នុងកម្ពីថាសាហាវណាពោះហ្នឹងហើយផុតផងសាយហ្នឹងចូលក្នុងរូងវាធ្វើឲ្យពោះហ្នឹងឈួលនឹងខ្សែនឹងចូលភ្នែកពោះចឹងណាយោពោះនឹងចេញមកចេញមកចឹកកូននឹងស្លាប់ទៅយោហើយដល់ពេលកូននឹងស្លាប់ទៅឪពុកកំពុងតែភួរខ្សែនឹងកលែកមកមើលឃើញថាកូននឹងស្លាប់ហើយឃើញកូននឹងស្លាប់ក៏បញ្ឈប់ការភួរនឹងក៏មកយកកូនមកមើលកូនយកកូន3កូនដាក់នៅក្រោមដើមឈើមួយរួចហើយទៅជួវិញទៅទៅជួវិញជួបានបន្តិចទៅស្រាប់តែមានបរិសម្នាក់ដែលជាអ្នកស្និទ្ធស្នាលអ្នកភូមិផងរបងជាមួយនឹងដើរមកចិត្តគាត់រួចហើយគាត់ក៏ប្រាប់អ្នកនឹងថាតើអ្នកទៅផ្ទះទេគាត់ក៏ឆ្លើយថាទៅអញ្ចឹងគាត់ទៅទៅប្រាប់អ្នកផ្ទះខ្ញុំផងថ្ងៃនេះมันចាំបាច់យកមហោបាហាសម្រាប់អ្នកពីរអ្នកទេគេយកមហោបាហាសម្រាប់តែម្នាក់បានហើយហើយឲ្យអ្នកផ្ទះទាំងអស់ហ្នឹងមកស្រែទាំងអស់គ្នាហើយអ្នកផ្ទះទាំងអស់ហ្នឹងបានតំណឹងអំពីអ្នកនៅក្បែរហ្នឹងក៏ធ្វើតាមពាក្យបណ្ដាំហើយក៏មកទាំងអស់គ្នាយល់មកពេលដែលមកដល់ក៏ដឹងថាកូនដឹងថាស្វាមីដឹងថាបងដឹងថាជាវាយខ្លួនឯងនឹងស្លាប់កាក់សកាក់ព្រៀមនឹងបានយកដាក់នៅក្រោមដើមឈើទាំងអស់គ្នានឹងយំទាំងឪពុកទាំងម្ដាយទាំងភរិយានិងប្អូនស្រីព្រមទាំងវាសីមួយផងនឹងទាំងអស់គ្នាអត់មានយំសោកបោកខ្លួនអឡោះអាឡៃចំពោះការស្លាប់ហ្នឹងទេបងចំពោះការស្លាប់ហ្នឹងទេគឺធម្មតាស្ងៀមស្ងាត់ព្រោះយល់ច្បាស់យល់ច្បាស់នៅមរណានុស្សតិហើយធ្លាប់ភាវនាមរណានុស្សតិហ្នឹងរាប់ខែរាប់ឆ្នាំណាស់មកហើយវាជួចជៀបអស់ហើយយល់មកក៏ដឹងថាថ្ងៃណាមួយនឹងស្លាប់អ្នកណាមួយក៏ចាំយើងមិនដឹងទេប៉ុន្តែយើងទាំងអស់គ្នាហ្នឹងនឹងខ្លាប់ទៅមិនខាននៅពេលណាមួយនេះយំហ្នឹងចិត្តនឹងទទួលយកអញ្ចឹងរួចទៅហើយយំការដែលមិនសំណោះអឡោះអឡៃមិនយំសោកបោកខ្លួនអីយ៉ាងណាយ៉ាងណាហ្នឹងមិនងាយណាធ្វើបានយំមិនងាយណាធ្វើបានការដែលមិនងាយអ្នកដទៃធ្វើបានហ្នឹងមានតែយើងមិនជាមនុស្សធម្មតាមិនដូចអ្នកដទៃណាយំជាគុណធម៌មួយដែលយើងបានសន្សំយើងបានធ្វើចិត្តរបស់យើងឲ្យស្ងប់ឲ្យសុខ
អរជាហើយនឹងណោហ្នឹងលើសពីអ្នកដទៃមិនមែនមិនយំសោកមិនស្ងាយដំណោះមិនដោះអាឡៃអត់ដោយសារតែមិនស្រឡាញ់ទេណាញោមដោយសារតែស្អប់ដោយសារតែមិនស្រឡាញ់ដោយសារតែគិតថាអ្នកហ្នឹងមិនមែនជាមនុស្សដែលខ្លួនឯងស្រឡាញ់មិនមែនគិតអញ្ចឹងទេគឺថាអ្នកហ្នឹងបើនិយាយវាស្រឡាញ់វាស្រឡាញ់ណាពួកមនុស្សប្រកបទៅដោយធម៌នៅក្នុងគ្រួសារអត់មានទាស់តែងគ្នាមួយម៉ាត់ក៏គ្មានផងកូនបងប្អូនទាំងអស់ហ្នឹងគឺថាស្រឡាញ់គ្នាស្ងប់ស្ងៀមមានសុខសន្តិភាពហ្នឹងគឺថាល្អណាស់ញោមប៉ុន្តែស្រឡាញ់យ៉ាងហ្នឹងក៏ដោយក៏មិនសំណោះអល់អាឡ័យដែរពីព្រោះទទួលយកការពិតរួចស្រេចទៅហើយញោមណានេះរឿងហ្នឹងរឿងហ្នឹងគឺកដៅដល់ព្រះអញ្ញោកដៅដល់ព្រះអញ្ញោបងដែលមនុស្សទាំង5នាក់ហ្នឹងមានសន្តានចិត្តអញ្ចឹងហើយអាចជួយអញ្ចឹងបានកដៅដល់ព្រះអញ្ញោព្រះអញ្ញោកាលណាបើកដៅនៅមិនសុខណាញោមសុខទៅឋានលើមិនសុខត្រូវតែចុះប្រមាលមើលថាមានរឿងអីណាចុះមកមើលចុះមកស្ដាប់ចុះមកតាមដានចុះមកជួយអញ្ចឹងទៅណាញោមហ៎បងអីប៉ាន់ហ្នឹងវាចង់មកមើលយោដល់ពេលចង់មកមើលឃើញអ្នកទាំងអស់គ្នាហ្នឹងអ្នកទាំងអស់គ្នាឃើញប៉ាន់ប៉ាន់តែមិនដឹងប៉ាន់ហ្នឹងណាញោមហ៎បងមិនដឹងប៉ាន់ស្គាល់ជាមនុស្សធម្មតាជួនកាបងប៉ាន់ហ្នឹងចង់មកឃើញអ្នកទាំងអស់ហ្នឹងមានកូនបងប្អូនស្វាមីជាទីស្រឡាញ់ស្លាប់ទៅអញ្ចឹងហើយមិនយំសោកបោកខ្លួនអលោះអាឡ័យអញ្ចឹងក៏សួរសួរថាម៉េចបានជាអ្នកឯងមិនសំណោះអលោះអាឡ័យមិនយំសោកសរេងអីទីទួយសោះហេតុអីទៅខ្ញុំសូមអានបល័យហ្នឹងដើម្បីបញ្ជាក់ឲ្យច្បាស់បៃតាគឺកកសកៈព្រាមបានឆ្លើយទៅនឹងព្រះអង្គថាឧរកោវៈតចាំងជីណាំងហត្វាកាចតេសង្កន្តំអេវំសរៃរេនបភូកេបេតេកាលកតេសតិដៃហមាណូអ្នកជានិតិញាតៃណាំងបរិតេវិតាំងតាស្មាអេតាំងអ្នកសោចាបេតាស្មាអេតាំងអ្នកសោចាមិកតោសោតាសាយាកតិកូនខ្ញុំលះបង់នៅរូបកាយរបស់ខ្លួនទៅហើយដូចជាពស់ដែលសោកនៅសម្បកចាស់ដូច្នោះដែរសរីរកាយរបស់ខ្លួនខ្ញុំដែលទៅកាន់ប្រលោកហើយជារបស់ប្រើការមិនកើតខ្ញុំដុតក៏កូនខ្ញុំមិនដឹងការយំសោករបស់ញាតិទាំងឡាយក៏កូនខ្ញុំមិនដឹងកតិរបស់កូនខ្ញុំទីណាកូនខ្ញុំទៅកើតក្នុងទីនោះព្រោះហេតុនោះបានជាខ្ញុំមិនយំសោកហើយភរិយារបស់គាត់ក៏ពោលបន្តទៅទៀតថាអញ្ញវហាតោតតោអាគីអញ្ញនុញ្ញាតោអ៊ីតោកតោយថាកតោតថាកតោតថកាបរិទេវលាដៃហមាណូអ្នកជានិតិវាតៃណាងបរិទេវិតាំង
តាស្មាអេតាំងអ្នកសោចាមិកតោសោតាសៈយាកតេកូនខ្ញុំដែលធ្វើដំណើរពីលោកដតីមកនៅក្នុងផ្ទះរបស់ខ្ញុំក៏ខ្ញុំមិនបានហៅរកមកលះបង់ពីលោកនេះទៅកាន់លោកដតីវិញក៏ខ្ញុំមិនបានអនុញ្ញាតឲ្យទៅស្រាច់តែនឹងទៅមកការយំសោកក្នុងដំណើរទៅមកនោះដោយមិនដឹងកើតកូនរបស់ខ្ញុំគេដុតក៏មិនដឹងការយំសោករបស់ញាតិទាំងឡាយក៏មិនដឹងកតិរបស់កូនខ្ញុំទៅទីណាកូនខ្ញុំទៅកើតក្នុងទីនោះហើយព្រោះហេតុនោះបានជាខ្ញុំមិនយំសោកកូនស្រីរបស់គាត់ក៏មានប្រសាសន៍តទៅទៀតថាសច្ចេរោទេកេសាអសង្ឃតាសាមេកੰផលាំងសយាយាតិមតៈសុហាញជាណੰភយយោណោអហង្ខសយាដៃហមេណោអ្នកជានិតិញាតៃណੰបរិទេវិតាំងតាស្មាអតាំងអ្នកសោចាមិកតោសោតាសៈយាតតិបើខ្ញុំយំសោកនឹងជាស្ត្រីស្គមស្រកស្រពសាច់ផលនៃការយំសោកឥតមានដល់ខ្ញុំទេមានតែសេចក្តីថ្នាំងថ្នាក់ចិត្តដល់ក្រៃលែងដល់ញាតិមិត្តសម្លាញ់របស់យើងខ្ញុំទាំងឡាយបងរបស់ខ្ញុំគេដុតក៏គាត់មិនដឹងការយំសោករបស់ញាតិទាំងឡាយក៏គាត់មិនដឹងកតិរបស់បងខ្ញុំទៅទីណាគាត់ទៅកើតក្នុងទីនោះហើយព្រោះហេតុនោះបានជាខ្ញុំមិនយំសោកហើយកូនប្រសាដែលជាភរិយារបស់គាត់ក៏មានប្រសាថាយថាពេទីរកោចន្ទាំងកច្ឆន្ទាំងអនុរោទតិអេវង្គសម្បតិមេវេតាំងយោបេតមនុស្សោចតិដៃហមេណោអ្នកជានិតិញាតៃណាងបរិទេវិតាំងតស្មៃតាំងអ្នកសោចាមិកតោសោតសយាកតិបុគ្គលណាសោកស្ដាយនៅជួនដែលទៅកាន់ប្រលោកហើយបុគ្គលនោះដូចជាក្មេងតូចដែលយំចង់បានប្រច័ន្ទកំពុងចរឯដោអាកាសដូច្នោះឯងនេះជាពាក្យឧបមានៃការមិនសោកស្ដាយរបស់ខ្ញុំស្វាមីខ្ញុំគេដុតក៏លោកមិនដឹងការយំសោករបស់ញាតិទាំងឡាយក៏លោកមិនដឹងកតិរបស់ស្វាមីខ្ញុំទៅទីណាលោកទៅកើតក្នុងទីនោះហើយព្រោះហេតុនោះបានជាខ្ញុំមិនយំសោករីឯស្ត្រីដែលជាអ្នកបម្រើហ្នឹងគាត់ក៏មានប្រសាសន៍ថាយថាព្រះមេឧទៈកំភោភណ្ណោអបដិសន្ធិយោឯវង្គសម្បតិមេវេតាំងយោបេតមនុស្សោចតិដៃហមេណោអ្នកជាអ្នកតិ
ញាតៃណាងបរិទេវិតាំងតាស្មាយតាំងអ្នកសោចាបេកតោសោតសយាកតេបបិតអ្នកប្រសើរក៏អមទឹកដែលបែកហើយមិនអាចបកគួរណាតបជាប់បានឡើយមានឧបមាយ៉ាងណាបកគួរដែលសោកស្ដាយមួយជួនដែលទៅកាន់ប្រលោកហើយដូច្នោះដែរនេះជាពាក្យឧបមានៃការមិនសោកស្ដាយរបស់ខ្ញុំចវាយខ្ញុំគេដុតក៏មិនដឹងការយំសោករបស់ញាតិទាំងឡាយក៏លោកមិនដឹងកតិរបស់ចវាយខ្ញុំទៅទីណាលោកទៅកើតក្នុងទីនោះហើយព្រោះហេតុនោះបានជាខ្ញុំមិនយំសោកអញ្ចឹងទាំងអស់គ្នាគឺយល់ច្បាស់នៅមរណានុស្សតិនឹងហើយពូលពាក្យជាភាសាប្រាក់ព្រះអានឹងបងយំហើយព្រះអានឹងក៏សរសើរកើតសេចក្តីអស្ចារ្យជ្រះថ្លាចំពោះអ្នកទាំង5អ្នកនោះយំជ្រះថ្លាណាត្រេកអរណាហើយក៏បានឲ្យអាវាទៅដល់អ្នកទាំង5អ្នកនឹងថាចាប់តាំងពីពេលនឹងទៅអ្នកទាំងឡាយមិនចំបាច់ធ្វើស្រែចម្ការទៀតទេអ្នកទាំងឡាយធ្វើតែបន់ទៅធ្វើតែទៀនរក្សាតែសិលហើយនឹងភាវនាទៅហើយយើងនឹងឲ្យនៅកែវបំពីបកាចំពោះអ្នកទាំងអស់គ្នានឹងហើយកែវបំពីបកានឹងមានសិទ្ធណាញោមមានកែវទាំងបំពីបកាយើងវតនាយបានដឹងជារបស់ទឹកញោមបានឲ្យអានឲ្យទេវតាឲ្យគឺជារបស់ទឹកដូចជាគីងគក់ចឹងណាញោមចៃមិនសូមបានចៃគីងគក់ញោមចៃគីងគក់ណាចៃមិនសូមបានទេវតាឲ្យបាទប្រាថ្នាឯងបាននឹងញោមហ៎អញ្ចឹងបើអានឲ្យគឺបានសម្រាប់ជាងទេវតាទៀតណាញោមហ៎អញ្ចឹងអ្នកទាំង5អ្នកហ្នឹងបានឃើញធေါ်ខ្លួនឯងហើយបានសម្បត្តិទឹកប្រើទាំងក្នុងលោកហ្នឹងមិនចាំអាចអស់បច្ចុប្បន្នអស់អាយុហើយទៅកើតជាទេវតាមានសម្បត្តិទៅប្រើគឺមានសម្បត្តិទៅប្រើនៅក្នុងលោកនឹងប្រអិនឲ្យណាញោមសេចក្តីសុខសេចក្តីស្ងប់ហើយបានរបស់ទឹកប្រើប្រាស់នៅក្នុងលោកនឹងក៏ដោយសារការឃើញនៅប្រធរគឺមរណានុស្សតិការរលឹកឃើញនៅសេចក្តីស្លាប់ឃើញពិតប្រកបចិត្តនឹងថឹងមិនប្រែប្រួលទទួលយកសច្ចធម៌គឺបានសេចក្តីសុខណាញោមបានសេចក្តីសុខដែលព្រះសម្មាសម្ពុទ្ធលោកឲ្យឈ្មោះហៅថាណាតិសន្តិប្រង្សុខខាងពុំមានសេចក្តីសុខដតីស្មើនឹងសេចក្តីស្ងប់ឡើយគឺគ្រួសារកសកព្រៀងនឹងមានសេចក្តីសុខសេចក្តីស្ងប់នៅក្នុងចិត្តណាស់ទោះបីជាធ្វើស្រែចម្ការក៏សុខស្ងប់នៅក្នុងជីវភាពខ្លួនឯងប្រចាំថ្ងៃស្លាប់ទៅហើយក៏សុខនៅក៏សុខណាញោមសុខទាំងអស់សុខកើតពីសេចក្តីស្ងប់ណាញោមអញ្ចឹងយើងទាំងអស់គ្នាខំប្រឹងរៀនទ្រឹស្ដីនៃពុទ្ធសាសនាទទួលយកនៅសច្ចធម៌ទៅយើងបានសុខបានស្ងប់ប្រកបណាញោមមិនចាំបាច់ទៅមានទេ
ក្រក៏យើងអាចស្វែងរកសេចក្តីសុខសេចក្តីស្ងប់បានដែរញោមណាក៏ប៉ុន្តែក្រនៅក្នុងសង្គមមួយដែលគេមិនធ្វើទុកធ្វើទុកដល់យើងញោមណាសង្គមនៅក្នុងពេលនោះគឺថាมันមានពីណាមកធ្វើទុកធ្វើទុកដល់កសិកព្រាមនឹងគ្រួសាររបស់គាត់ទេគាត់ធ្វើស្រែធ្វើចម្ការអត់មានណាមកយកដីប្លន់ដីគាត់ទេណាញោមណាគឺគាត់ធ្វើដល់សមាជីវោជាងគាត់បានសក់បានចម្រើនរហូតដល់ប្រអិនមកជួយមកសិក្សាមករៀនសូត្រមកឃើញការពិតតហេតុអីបានជាអត់យំសោកពេលដែរសមាជិកគ្រួសារជាទីស្រឡាញ់របស់ខ្លួនស្លាប់ទៅណាញោមណាខ្ញុំសូមបញ្ចប់នៅព្រះធម៌ទេសនាប៉ុណ្ណឹងហើយសូមប្រមូលនៅបុណ្យកុសលគ្រប់យ៉ាងតែញាតិញោមពុទ្ធបរិស័ទទាំងអស់បានសាងសន្សំពីមុនមករួមដល់ថ្ងៃនេះបុណ្យកុសលថ្នាក់ទានណាសោថ្នាក់ព្រះវិលាអមិសទានធម្មទានសូមប្រមូលទិសជូនទៅដល់បព្វការីជួនមានមេត្តាបៃតាជីដូនជីតាញាតិកាទាំងអំពីសន្តានដែលបានបាក់ដៃចែកឋានទៅកាន់លោកខាងមុខហើយសូមអស់លោកទាំងអស់បានទទួលនៅផលានិសង្ឃអំពីញាតិញោមគ្រប់គ្រប់គ្នាបានទទួលហើយសម្រួយផុតពីទុក្ខគ្រប់យ៉ាងបានកើតនៅក្នុងសុគតិភពកុំឲ្យខានឡើយបានសុខបានចម្រើនហើយក៏សូមឲ្យកាន់សុខកាន់ចម្រើនតទៅយ៉ាងទៀតសំយោគទាំងអស់ក្រុមគ្រួសារកូនចៅញាតិមិត្តជិតឆ្ងាយបានប្រកបនូវពុទ្ធពរទាំងឡាយបួនប្រការគឺអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិបីប្រការមនុស្សទេវតាព្រះនិព្វានយងប្រាថ្នានៅសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកំបីអខានឡោ